បាទទ្រទស្សនិកជនជាទីគោរពនិងជាទីមេត្រីវគ្គនេះយើងខ្ញុំនឹងជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍នៅតាមបណ្ដាខេត្តមួយចំនួននៅទីមួយជួបនឹងភ្នាក់ងារប្រចាំការនៅក្នុងខេត្តបាត់ដំបងគឺលោកកាំងរីបាទលោកកាំងរីជំរាបសួរបាទជំរាបសួរលោកប្រធាននិងលោកសុខាបាទពីបាត់ដំបងមានអ្វីរាយការណ៍បាទបាទប្រកនេះខ្ញុំមានសេចក្តីរាយការណ៍មួយថាឲ្យលុយធ្វើសាកលេខម៉ូតូជាង 3 ปีบาทអឺចង់ទៅបងលេខបងលុយទៅខាងខាងអ្នករត់ការឬក៏ទៅខាងមន្ទីរសាធារណការបាទលោកបត្រាបាទលោកសុខាបាទវិជាបរិវត្តក៏ដូចជាមន្ត្រីរាជការពលិទ្ធានៅក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងដែលតែងម៉ូតូថ្មីមកប្រើប្រាស់ហ្នឹងបានឲ្យហងមានដឹងថាពួកគាត់បានមកដល់កន្លែងនឹងការយឡៃច្រកចេញចូលតែមួយរបស់សាលាក្រុងបាត់ដំបងដែលជាកិច្ចការយឡៃមួយបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានអន្តរវេលា តែបែរជាការយឡៃមួយនេះធ្វើផ្ទុយពីគោលបំណងរបស់ប្រជាពលរដ្ឋទៅវិញក្នុងការធ្វើផ្សាកលេខម៉ូតូបាទហើយពួកគាត់នឹងបានឯកសារលោកសុខាពួកគាត់បានចេញម៉ូតូថ្មីគាត់និយាយមកប្រើមិនមែនចេញម៉ូតូចាស់ទេប្រុសខ្លាចពាក់ព័ន្ធនឹងការធ្វើពន្ធផ្សេងៗហ្នឹងលោកម៉ាតែគឺធ្វើពន្ធបងពន្ធឲ្យហើយពួកគាត់ទៅធ្វើផ្សាកលេខម៉ូតូយកមកប្រើប្រាស់តាមត្រូវតាមច្បាប់ នៅកាយឡៃចោះជិញចូលតែមួយក្នុងក្រុងសាលាក្រុងបាត់ដំបងតែតាំងពីធ្វើរហូតមកដល់ពេលនេះខ្លះ6ខែខ្លះមួយឆ្នាំនឹងខ្លះ2ឆ្នាំហើយមកទាន់បានដាក់លេខមកប្រើទៀតបាទហើយពេលនេះប៉ូលីសចុះចាប់បន្តទៅទៀតហើយហើយពួកគាត់មានការពៀររំហើយពួកគាត់គាត់ថាគាត់សុំដាក់ពាក្យធ្វើសំណុំបែបបទបងសេវាឲ្យជាភ្លាមសំណុំបែបបទមួយហ្នឹងគឺ 10,600 ជាង 15 ដុល្លារក្នុងមួយគ្រឿងបាទហើយពួកគេបន្តថាការពីប្រជាពលរដ្ឋទៅធ្វើលិខិតផ្លាស់លេខម៉ូតូហ្នឹងគឺបងលុយឲ្យជានេះគេប្រាប់ថាធ្វើអាចិនត្រៃឬរយៈពេលតែមួយខែទេក៏បានផ្លាស់លេខហ្នឹងមកប្រើហើយហើយគឺទៅសួរលោកផ្លាស់លេខគឺវាយើងធ្វើមួយខែទៅមួយខែ ពីមួយខែតទៅ6ខែពី6ខែទៅមួយឆ្នាំរហូតដល់2ឆ្នាំទៀតបានគឺវាគ្នារហូតហើយពួកគាត់ថាមិនដឹងពីណាបានផ្លាស់លេខមកប្រើប្រាស់ទេបាទបាទលោកកាំងរីឥឡូវចេះឥឡូវបងប្អូនប្រជាពលរដ្ឋលើកឡើងបញ្ហាទាំងអស់ហ្នឹងឥឡូវទៅខាងច្រកចេញចូលទៅមួយវិញថាតើលោកបកស្រាយរបៀបម៉េចដែរអំពីការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋហ្នឹង មន្ត្រីសាធារណការពាក់ព័ន្ធនឹងរឿងរ៉ាវរបស់នេះលោកញឹមស៊ីនឿនមន្ត្រីសាធារណការខេត្តហ្នឹងលោកបានឲ្យដឹងថារូបលោកជាតំណាងឲ្យមន្ត្រីសាធារណការនឹងដឹកជញ្ជូនខេត្តទទួលបន្ទុកការបំពេញបែបបទឯកសារធ្វើសារលេខដើម្បីបម្រើសេវាជូនប្រជាពលរដ្ឋគ្រប់ ចំនួនឲ្យគឺ5 គ្រឿងគឺបញ្ជូនទៅ10 គ្រឿងគឺបញ្ជូនបន្ទុកដល់100 គ្រឿងទៀតទៅក្រសួងសាធារណការនឹងដឹកជញ្ជូនរាជធានីភ្នំពេញតាមអ៊ីនធឺណិតឬក៏ហ្វាក់ទៅតាំងពី00:00រហូត 3,726 គ្រឿងមិនទាន់បានផ្សាយលេខនោះមកឲ្យប្រជាពលរដ្ឋប្រើប្រាស់ពីការផ្សាយហើយបាទ ហើយលោកថាជំនាញលោកហ្នឹងគឺមិនពាក់ព័ន្ធនឹងការកាន់លុយកាក់នេះទេគឺលុយកាក់នេះនៅខាងប្រធានការិយាល័យចោះចេញចូលតែមួយជាអ្នកកាន់ហើយលុយឬក្នុងមួយគ្រឿងតម្លៃជាង 15 ដុល្លារហើយលោកថាគុណទៅជាង3,000 6,726 គ្រឿងវាស្មើនឹង150,000 ដុល្លារឯណោះហើយមិនទាន់បានទម្លាក់លេខឲ្យប្រជាពលរដ្ឋប្រើទៀតហើយក្រសួងថាមិនមានលុយទូទាត់គឺគាត់អាចបានទម្លាក់ឲ្យទេបាទហើយពាក់ព័ន្ធនឹងរឿងនេះលោកថាទូអំបញ្ញមិញហ្នឹង គឺហងារបានទូជាមួយលោកតោះហ៊ុនប្រធានកាយឡៃចោះចេញចូលតែមួយតាមទូរស័ព្ទតែដោយលោកមិនសូវជាចូលកន្លែងធ្វើការទេគឺលោកប្រាក់ខែគុំឲ្យគាត់តែអីលោកនឹងដោះស្រាយឆាប់ឆាប់នេះឲ្យជូនប្រជាពលរដ្ឋតែចាស់សញ្ញាបោះលោកអ៊ុនជាមួយអ្នកតាព័ត៌មានក៏ដូចជាអ្នកតាប្រជាពលរដ្ឋគឺលោកបានទូកកោះរហូតបាទគឺអត់ទូកមួយអ្នកតាព័ត៌មានដូចគឺទេបាទហើយលោកកាំងរីខ្ញុំកាត់តែមើលថាតើលុយដែលប្រជាពលរដ្ឋបង់នៅពេល
tới lông sục khác cứ miền là ban cái cây ở bát đây là trên đầu cây ở đây coi trên chỗ tầm bánh cứ miền đầm lại ở đây tên là đây vợ mình tí sạt thiên hạ ca nó đại quạt đặt đặt hà đang tì sôi sôi mũi là hốt đỏ bay con còn pe với một cây của mũi khương cứ toàn ban tầm lẽ ở một chút rồi cái nông bát bò nó cứ ta ban ngọ bát mình
ហើយសូមបញ្ជាក់បន្តិចបងលោកសុខាកាយឡៃត្រួតពីចូលតែមួយជាកាយឡៃមួយដែលគូនយោបាយរបស់រដ្ឋាភិបាលជាតិបានធ្វើគាត់ទៅគូកម្មហើយកាយឡៃនេះខិតមកចិត្តនឹងប្រជាពលរដ្ឋជាកាយប្រមូលផ្ដុំនៃរបស់មន្ត្រីជំនាញនានាដើម្បីបម្រើសេវាជូនប្រជាពលរដ្ឋតែកាយឡៃនេះបានធ្វើទុយនឹងគោលនយោបាយរបស់រដ្ឋាភិបាលនិងគូអំណងរបស់ប្រជាពលរដ្ឋទៅវិញបានគឺបានយកលុយនេះទៅប្រើប្រាស់ខុសខ្ទង់តែពីការដែលប្រជាពលរដ្ឋឲ្យទៅធ្វើសកម្មភាពគឺមិនកាយឡៃនេះគឺបានយកលុយទៅប្រើប្រាស់ខុសខ្ទង់ទៅវិញបាទអរគុណច្រើនខ្ញុំមានប៉ុណ្្នេះលោកសខាពីខេត្តបាត់ដំបងបាទបាទជំរាបលាលោកកាំងរីទី1ខ្ញុំចង់បញ្ជាក់ឡើងវិញថាការបងថាវិការទៅកាន់ច្រកចញ្ចូលជាមួយបំបញ្ញមិញនោះគឺដូចជាមិនច្រើនពេកទេប៉ុន្តែយើងគុណចំនួនវាច្រើនហើយការយកទៅប្រើប្រាស់ថាខុសខ្ទង់ត្រូវខ្ទង់អីខ្ញុំក៏មិនដឹងដូចគ្នាអញ្ចឹងមានតែសុំការបកស្រាយបំភ្លឺពីខាងប្រធានកាយឡ័យច្រកចញ្ចូលតែមួយត្រឡប់មកវិញថារឿងនឹងវាយ៉ាងម៉េចទៅវិញពួកបងប្អូនប្រជាប្រដ្ឋលោកចង់ដឹងហើយលោកចង់បានស្លាកលេខនោះមកប្រើប្រាស់ព្រោះក៏បោះលោកឆៃឆេរូបចាប់ដែរសំបីតារឿងនេះគឺខាងប្រធានស្នងការនគរបាលក្រុងបាត់ដំបងលោកវិរៈក៏លោកបានប្រាប់ហើយថាគាត់អត់មានផ្លាកលេខតែតាំងមួយឆ្នាំមកគាត់ប្រាប់ខ្ញុំថាអត់ទាន់មានផ្លាកលេខមិនដឹងខាងច្រកចេញចូលតែមួយលោកគិតយ៉ាងម៉េចបានជាសំបីតាសមត្ថកិច្ចក៏អត់មានផ្លាកលេខប្រើប្រាស់ដែរបើនៅភ្នំពេញខ្ញុំនិយាយភ្នំពេញដោយសារខ្ញុំធ្វើស្លាកលេខដែរណាគាត់ថាតែមួយអាទិត្យអីគឺថាមកកាប់បានហើយហើយតម្លៃគឺថាទៅតាមតម្លៃដែលគេបានកំណត់ចឹងមកគឺថាมันមានលើតបក្រមតបទៅទេហ្នឹងនិយាយឲ្យឃើញតាមជាក់ស្ដែងនេះមិនទៅសើខាងមន្ទីរសាធារណការក្រុងភ្នំពេញឬខុសថាខុសដែរណាអរគុណឥឡូវសូមអញ្ញាបន្តជួបអ្នកងារយើងតទៀតបាទបាទជម្រាបសួរលោកកំហឿនជម្រាបសួរលោកអត្រាលោកសុខាបាទបាទបាទព្រឹកនេះមានព័ត៌មានអ្វីដែរបាទបាទជម្រាបជូនពីប្រជាពលរដ្ឋនៅចុងភូមិកាំងមេម៉ាយចំនួន12គ្រួសារគាត់បាននាំគ្នាដាក់សំណួរសួរទៅអាជ្ញាធរអគិសនីថាមូលហេតុអីមិនតបភ្លើងឲ្យពួកគាត់ប្រើប្រាស់បាទបាទសូមអញ្ជើញយ៉ាងម៉េចទៅបាទបានជាបន្តភ្លើងតឲ្យគាត់ពិបាកប្រើប្រាស់ងឹតអញ្ចឹងណាបាទសូមអញ្ជើញបាទបញ្ហាភ្លើងអគិសនីនេះនៅខេត្តស្ទឹងត្រែងនេះកើតរឿងមិនចេះចប់មិនចេះហើយទេធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមួយចំនួនហ្នឹងគាត់មានការស្នាមស្នាក់ចំពោះអាជ្ញាធរអគិសនីខេត្តហើយបញ្ហានេះបងប្អូនប្រជាពលរដ្ឋចំនួនតែ12គ្រួសារទេដែលគាត់រស់នៅក្នុងភូមិកាំងមីម៉ាយក្នុងសង្កាត់ព្រះបាទហ្នឹងតែប្រជាពលរដ្ឋចំណោមជាង100គ្រួសារទៀតនឹងនៅបន្តតាមភូមិឃុំពោះស្រុកភូមិគាត់ទៅឆ្ងាយទៀតបានភ្លើងប្រើប្រាស់អស់ហើយតែចំណែកតែពួកគាត់ចំនួន12គ្រួសារខាងអាជ្ញាធរពីជំនីខេត្តនឹងមិនព្រមតឲ្យគាត់ប្រើប្រាស់បាទបាទមូលហេតុដោយសារផ្លូវពិបាកនឹងដំឡើងខ្សែអីឬក៏យ៉ាងម៉េចបាទលោកបកស្រាយតិចមើលព្រឿនបាទចំពោះបញ្ហានេះខាងអ្នកយកព័ត៌មានយើងខាងអមមេះនឹងបានជួបជាមួយលោកសនកំតនដែលជាអនុប្រធានអគិសនីអនុប្រធានអគិសនីនឹងលោកបានបំភ្លឺថាត្រឹមតែថាការតបភ្លើងនេះគឺថាខ្សែនឹងអូសបានមកបានត្រឹមនឹងតែការបច្ចេកទេសតនឹងគឺថាមិនបានតឲ្យបងប្អូនប្រជាពលរដ្ឋទេលោកចាំឆ្លងយោបល់ទៅប្រធានអគិសនីខេត្តបន្ថែមទៀតតែលោកមិនបានបកស្រាយថារឿងបញ្ហានេះមានរឿងអ្វីច្បាស់លាស់នោះទេតែទោះជាយ៉ាងណាក៏ដោយលោកមិនខណ្ឌណាប្រជាពលរដ្ឋនៅខាងភូមិបចុងនោះភូមិខាងស្មាបានបញ្ជាក់ថាលោកបានធ្វើសំណុំបែបបទសុំទៅអាជ្ញាធរអគិសនីខេត្តនឹងបានរួចអស់ហើយតែរឿងមូលហេតុអីមិនតឲ្យគាត់ហើយជាមួយនេះដែរលោកសិទ្ធសំពេងដែលចៅសង្កាត់ព្រះបាទនោះលោកបានបញ្ជាក់ប្រាប់ថាគាត់ក៏បានចុះហត្ថលេខាទៅលើពាក្យសុំនេះជូនប្រជាពលរដ្ឋយកទៅផ្ដល់ជូនអាជ្ញាធរពីសនីនឹងគ្រប់គ្រាន់ណាស់ដែរតែមករឿងមូលហេតុអីឬក៏ខាងអាជ្ញាធរពីសនីនឹងត្រូវការដំណំបែបបទយ៉ាងណាទៀតបានជាមិនតឲ្យគាត់ឲ្យសុំស្ដាប់ប្រសាសន៍របស់គាត់លើកឡើងពីបញ្ហានេះបាទបាទប្រសាសន៍នេះជាសុំជើញបាទសុំជើញសុំជើញបងប្អូនជាប្រាប់ការលើកឡើងរបស់ប្រជាពលរដ្ឋបាទសុំជើញបាទចំពោះបែបបទគឺប្រជាពលរដ្ឋ12គ្រួសារនេះបានសុំគ្រប់គ្រាន់ហើយខ្ញុំបានចោះទិលខាហើយប្រគល់ឲ្យគាត់យកទៅជូនខាងអគិសនីផ្ទាល់ដៃរបស់គាត់បាទបាទនៅអត់តាន់មានឃើញមកតឲ្យអញ្ចឹងប្រជាពលរដ្ឋលោកសំណុំពោឲ្យធ្វើម៉េចឲ្យបានតឲ្យបានប្រើប្រាស់ព្រោះប្រជាជនមកភូមិជាង170-200គ្រួសារប្រើបានគ្រប់គ្នាហើយនៅសល់តែ12គ្រួសារធ្វើឲ្យគាត់មានការលំបាកបាទលោកកំហឿនសុំជម្រាបសួរលោកតិចតាកតងនឹងការតភ្លើងមិនបានរហូតដល់12គ្រួសារហ្នឹងតើនៅក្នុងភូមិមានការតភ្លើងរួចរាល់ហើយឬនៅឬក៏មិនទាន់មានទេបាទក្នុងចុងភូមិហ្នឹង
nơi càng không nơi sông sông cát tại dưới ruộng thanh nơi không sông cát bẹp bát hơi phun càng mềm mại nơi càng sông sông cát nước cứ ta và chia bờ đất nông chầm nông mà chiêng chiếc pi rồi nuốt sáng tan tạ tạ hoa hơi mùi chầm nai tiết nước và chia bờ đất nơi khu phun bờ cát nước tới cả phun sai rồi sang tới càng còn sầm pi nước của ban tạ tạ cục còn đại tại chầm lấy để phun cát đập pi rùa xa nơi trong phun mương tế chỉ cho anh khai mà hơi mình to cát ra bởi vì cọt nâng bạch cho bọn nâng cọt đột tiên đột chuyển viên trên các rùi và rộm vì bạch hạ lớn nâng phong bà chẳng cọt thần đông phố hay thần đông phố tiết xông ai từ thế này khi thần đi khai nâng lươi mách xông trong tư tiền đất đọc rùa xa đọc vì rùa xa nâng đọc sai chôn của cọt phong bà bà xông ổ côn xông chùm điệp đề lục cùng hương bà xông ổ côn bà bà ទូរស័ព្ទជួនជាទីមេត្រីពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយប្រេសិនមិនតែទៀតយើងខ្ញុំភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារដែលប្រចាំការនៅខេត្តផ្សេងៗទៀតបាទ